ទេសនគជនជាទីមេត្រីស៊ុំងេះមុខចាប់អារម្មណ៍ព័រមានជាបន្តពាក់ព័ន្ធនឹងឋានតំណែងពេស្កកម្មជនត្រៃរបស់កម្ពុជាប្រចាំទីក្រុងស៊ិនណែលប្រទេសស្វីសបានជិញសិក្តីថ្លែងការមួយសម្ដែងការខក់ចិត្តយ៉ាងខ្លាំងចំពោះទេសនៈរបស់អ្នករាយការពិសេសមួយចំនួនតូចចំពោះការអនុវត្តនីតិវិធីលើសំណុំរឿងជាលក្ខមួយនៅកម្ពុជា បាជុងតាមសេចក្តីថ្លែងការណ៍ដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាននៅថ្ងៃទី3ខែកញ្ញាឆ្នាំ2021គឺធានាតំណាងកម្ពុជាបញ្ជាក់ថារលការចោតប្រកັນនិងការអនុវត្តនីតិវិធីនៅកម្ពុជាគឺអនុលោមទៅតាមច្បាប់ ស្ថានពេស្សកកម្មអចិន្ត្រៃយ៍នៃប្រារិទ្ធិនាចកកម្ពុជានៅទីក្រុងសេណេវបានចេញសេចក្តីថ្លែងការណ៍សម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះទស្សនៈផ្ទាល់ខ្លួនរបស់អ្នករាយការណ៍ពិសេសមួយក្រុមតូចចំពោះការអនុវត្តច្បាប់លើសំណុំរឿងជាក់លាក់មួយដែលបងយងតាមសេចក្តីថ្លែងការណ៍ដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាននៅថ្ងៃទី2ខែកញ្ញាឆ្នាំ2021ក្នុងសេចក្តីថ្លែងការណ៍ដដែលនេះស្ថានពេស្សកកម្មអចិន្ត្រៃយ៍កម្ពុជាបានចរចាចូលយ៉ាងដាច់អហង្ការក្នុងការចាប់ប្រក័ណ្ឌដែលគ្មានមូលដ្ឋានរបស់អ្នក រេកាពិសេសខាងលើមគ្លឺអញ្ញាធរកម្ពុជាតាមរយៈការអធិប្បាយបែបនយោបាយយុពានិជ្ជកម្មជ្រើសរើសតែមួយជ្រុងនិងបង្កការភ័ន្តច្រឡំដល់សាធារណជនខាងក្រោមនេះគឺជាការសង្កេតសំខាន់សំខាន់មួយចំនួនទីមួយការនិយាយយងទៅសាវដាគោលនយោបាយរបស់គ្រួសារជនច្បាប់ចោតគឺបានចង្អុលបង្ហាញពីការពនប៉ងធ្វើនយោបាយយុពានិជ្ជកម្មលើរឿងក្តីនេះការចូលរួមជាមួយនឹងគណៈបកនយោបាយនិងអង្គការសង្គមស៊ីវិលណាមួយពុំមែនជាអភ័យឯកសិទ្ធិសម្រាប់បំ ເປັນច្បាប់ដោយនិទននិភ័យឡើយនៅកម្ពុជាការចាប់ប្រកានចំពោះបុគ្គលតាមម្នាក់គឺផ្អែកទៅលើប័ណ្ណលិម្ើដែលបានប្រព្រឹត្តនិងមានចែងនៅក្នុងច្បាប់ពុំមិនផ្អែកទៅលើថាតាពួកគេស្ថិតនៅក្នុងក្រមណាមួយនោះឡើយដែលសំអាងទៅលើផោះតាំងរងមុំនិងស៊ីសង្វាក់ការចាប់ប្រកានទាំងអស់ត្រូវបានធ្វើឡើងស្របតាមមេរตรา494 495និង502នៃក្រមប្រមាទាននៃប្រារិទ្ធចេនាចកម្ពុជាដែលបានតាក់តែងឡើងដោយមានជំនួយបច្ចេកទេសពីអ្នកជំនាញនៃប្រទេសលោកខាងលិច ទី2តុល្លារកម្ពុជាជំនុំជម្រះក្តីដោយសំអាងទៅលើផតាំងរងមមចេះស្ដែងរួមទាំងលិខិតបញ្ជាក់វិជ្ជសាសអះអាងពីស្ថានភាពសុខភាពជាក់លាក់ពុំមានផ្អែកទៅលើពាក្យចចាមអារ៉ាមនោះឡើយរកការចាប់ប្រកាន់និងការអនុវត្តនីតិវិធីគឺស្របតាមច្បាប់ទាំងស្រុងដោយជាមាត្រា214នៃក្រមនីតិវិធីប្រ្មត៌របស់កម្ពុជាពាក់ព័ន្ធនឹងការខំឃ្លួនបណ្ដោះអាសន្នចម្ពោះអនិច្ចជនការទៀមទារបស់អ្នករីកាពិសេសឲ្យរីករដ្ឋាភិបាលកម្ពុជាដោះលែងបុគ្គលណាម្ម្នាក់ គឺស្មើនឹងការប្រមាថទៅលើប្រព័ន្ធបែងចែកអំណាចនិងឯករាជ្យភាពនៃប្រព័ន្ធតុលាការកម្ពុជាដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញរបស់ប្រទេសនិងទៅលើអធិបតេយ្យជាតិទី3ការថ្លែងអះអាងថាជនច្បាប់ចោតត្រូវបានសួរចម្លើយដោយគ្មានមេធាវីកាពីក្តីបានឆ្លបឯចាំងចាំងច្បាស់ពីការធ្វេសប្រហែសផ្នែកវិជាជីវៈរបស់អ្នករីការពិសេសនៅក្នុងការទរុយពីនិតឲ្យបានត្រឹមត្រូវទៅលើប្រភពបដាមិនកំហុសនេះនឹងអាចបញ្ជាបានប្រសិនបាពួកគាត់ប្រកាន់យកវិធីសាស្ត្រធ្វើការផ្ទៀងផ្ទាត់ បដាមានដែលទទួលបានមុននឹងប្រញាប់ប្រញាល់ចេញផ្សាយសេចក្តីប្រកាសបដាមានក្រោមហេតុផលជាលក្ខណៈមួយនេះទី4អ្នករីកាពិសេសទាំងនោះมันធ្លាប់តតេសាស់លើកទឹកចិត្តឲ្យមានការបែងចែកឲ្យបានច្បាស់នៃការបញ្ចេញមតិដោយសេរីពីវោហាស័ព្ទដែលបង្កកគ្រោះថ្នាក់វិធីសាស្តបែបនេះរបស់អ្នករីកាពិសេសគឺងាកចេញពីកលលកវិធីសាស្តរបស់លោកអានតូនីញូហ្គូទែរេសអគ្គលេខាធិការអង្គការសហប្រជាជាតិដែលបានសង្កត់ធ្ងន់ថាបដាមានคล้ายៗនឹងសម្ដីស្អប់ខ្ពើមគឺជា ការវិប្រហាទៅលើគោលដំឡែកនៃបត្តថានិងគោលការណ៍និសិតមនុស្សជំនួសឲ្យការប្រាស្រ័យវិធីសាស្ត្របញ្ចេញឈ្មោះដើម្បីបន្តបង្អាក់អ្នករីកាពិសេសក៏បីជួយដាល់រត់នៅក្នុងការដោះស្រាយបញ្ហានៃការប្រាស្រ័យវោហាសัพท์ដែលបង្កនៅគ្រោះធណៈទៅលើប្រព័ន្ធអ៊ីនធឺណិតដែលកំពុងតែគម្រាមកំហែងដល់លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទូទាំងសកលលោកស្របសិក្ដីមកអ្នករីកាពិសេសត្រូវប្រកាន់ខ្ជាប់យ៉ាងម៉ឺងម៉ាត់នៅក្រមសិលធម៌និងសីលភៅណែនាំប្រតិបត្តិសម្រាប់អ្នកកាន់ ណាត់និតិវិធីពិសេសដែលបានបញ្ជាក់ពីសារៈសំខាន់នៃការចងក្រងបធម្មមានពិតដែលបានផ្ទៀងផ្ទាត់ត្រឹមត្រូវក្នុងការគោរពប័ដ្ឋបញ្ញត្តិនៅក្នុងស្រុកនិងធម្មនុញ្ញអង្គការសាធប្រជាជាតិមានតែការអនុវត្តប្រកបដោយការប្រមរញ្ញត្តនិងការយកចិត្តទុកដាក់ឲ្យបានម៉ត់ចត់ស្របតាមពិធីសាខាងលើប៉ុណ្ណោះទើបអាចធ្វើឲ្យບັນដារដ្ឋទាំងអស់ក្នុងប្រទេសកម្ពុជាអាចរសាសបាននូវទំនុកចិត្តនិងកិច្ចប្រតិបត្តិការជាមួយនឹងយន្តការនេះ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ